Đambei totul ban na video thmey thmey som choch to leu piek subscribe ruoch choch to leu sanya kandang chea ka srach som okun som chun rieng nitien khmae rieng rietrey chuop khmauch nipon nang riep rieng doy channel rieng preng khmae ប្រិយមិត្តលោកអ្នកនាងជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តសាជាថ្មីមកកាន់ឆានែលរឿងព្រេងខ្មែរជាបន្តទៀតបាទបែកគ្នាយូរហើយប្រិយមិត្តបាទគឺមួយរយៈនេះហើយសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នានឹងសុខសប្បាយហើយនៅក្នុងថ្ងៃនេះដែរខ្ញុំបាទជូននៅរឿងនិទានមួយទៀតដែលប្រិយមិត្តបាទសរសើរតែចូលចិត្តគ្រប់គ្រប់គ្នាគឺរឿងរថយន្តព្រៃព្រួចដែលមានចំណងជើងថារាត្រីជួបខ្មោចដូច្នេះចង់ថាតើ
Sophy គឺ ជា នារី ម្នាក់ ដែល មាន រូប សម្រស់ ស្រស់ សោភា ការ ងារ របស់ នាង គឺ ជា ការ ងារ មួយ ដែល មមាញឹក ញឹក ខ្លាំង ណាស់ នាង គឺ ជា បុគ្គលិក ឆ្នើម នៅ ក្នុង ក្រុម ហ៊ុន ហើយ នាង តែង តែ ត្រូវ បាន ទទួល ការ សរសើរ ពី ចៅហ្វាយនាយ របស់ នាង ជា រឿយៗ ដោយ សារ តែ នាង ជា មនុស្ស ឧស្សាហ៍ នៅ ក្នុង ការ ងារ នាង ត្រូវ បាន ចៅហ្វាយនាយ លើក ទឹក ចិត្ត ហើយ នាង ខ្លួន ឯង ក៏ ខិត ខំ ប្រឹង ធ្វើ ការ ខ្លាំង ណាស់ ដែរ នាង តែង តែ ចេញ ពី ធ្វើ ការ នៅ វេលា ម៉ោង 8 យប់ រៀង រាល់ ថ្ងៃ នៅ តាម ផ្លូវ ចេញ ពី កន្លែង ធ្វើ ការ ទៅ ផ្ទះ របស់ នាង គឺ មាន សភាព ស្ងាត់ ខ្លាំង ណាស់ គឺ ចាប់ ពី វេលា ម៉ោង 8 យប់ តទៅ ទាល់ តែ យូ យូ ទើប ឃើញ ម៉ូតូ មួយ បើក កាត់ ទី នោះ អ្វី ដែល ពិសេស ជាង នេះ ទៅ ទៀត នោះ ផ្លូវ នោះ ក៏ ជា ផ្លូវ ដែល ធ្លាប់ មាន គេ ប្លន់ ហើយ សម្លាប់ មនុស្ស ផង ដែរ ក្រោយ ពេល ចេញ ពី ធ្វើ ការ នៅ ក្នុង ថ្ងៃ នេះ សុភី មាន អារម្មណ៍ ថា អស់ កម្លាំង យ៉ាង ខ្លាំង ក្រោយ ពី ពេល ដែល នាង បំពេញ កិច្ច ការ រួច រាល់ ហើយ នោះ ហើយ នាង ក៏ ប្រញាប់ ត្រឡប់ មក ផ្ទះ វិញ ដោយ ចាប់ ទាញ កូន សោ ម៉ូតូ ហើយ នឹង កាបូប ស្ពី របស់ នាង ដើរ ចេញ សំដៅ ទៅ ចំណត ម៉ូតូ ជាមួយ នឹង បុគ្គលិក 4-5 នាក់ ទៀត នាង បាន ជិះ មក តាម ផ្លូវ ដ៏ សែន ស្ងាត់ ជ្រងំ ហើយ នាង ក៏ ចាប់ ផ្ដើម មាន អារម្មណ៍ ថា ព្រឺ សម្បល់ ព្រួច ព្រួច ខុស ប្លែក ពី រាល់ ដង តែ នាង គិត ថា នេះ ប្រហែល ជា មក ពី នាង អស់ កម្លាំង ខ្លាំង ពេក ហើយ មើល ទៅ បាន ជា មាន អារម្មណ៍ ខុស ប្លែក ពី ធម្មតា បែប នេះ នាង បន្ត ជិះ ម៉ូតូ តាម ធម្មតា រំពេច នោះ ស្រាប់ តែ មាន ស្រមោល អ្វី ម្យ៉ាង ស្ទង់ ពណ៌ ស រត់ កាត់ ម៉ូតូ របស់ នាង នាង ខំ តាំង អារម្មណ៍ មិន ភ័យ តក់ ស្លុត នោះ ទេ ហើយ នៅ តែ បន្ត គិត ថា នាង គ្រាន់ តែ ស្រវាំង ភ្នែក តែ ប៉ុណ្ណោះ នៅ ពេល ដែល នាង កំពុង ជិះ បាន បន្តិច ទៀត នោះ ក៏ ស្រាប់ តែ មាន ស្រមោល ពណ៌ ខ្មៅ ស្ទង់ មួយ ទៀត រត់ កាត់ ម៉ូតូ របស់ នាង ពេល នោះ នាង គិត ថា វាហាក់ បី ដូច ជា ចម្លែក មែន ទែន ហើយ មិន មែន ជា រឿង ចៃដន្យ ទៀត នោះ ទេ ហើយ នាង ក៏ មិន អាច បញ្ឈប់ ម៉ូតូ របស់ នាង បាន ដែរ ព្រោះ ផ្លូវ នោះ ពិត ជា ស្ងាត់ ខ្លាំង ណាស់ ពេល នេះ នាង គិត ថា នាង គួរ តែ ធ្វើ អ្វី ម្យ៉ាង ដើម្បី កុំ ឲ្យ រឿង ភ័យ រន្ធត់ កើត ឡើង មក លើ រូប នាង ពេល នោះ នាង ក៏ បាន នឹក ឃើញ ពាក្យ សម្ដី ចាស់ ចាស់ ធ្លាប់ ប្រាប់ នាង ថា បើកាលណា យើង មាន អារម្មណ៍ មិន សូវ ស្រួល ដូច ជា មាន អ្វី មួយ មក បន្លាច យើង ឬ យើង គិត ថា មាន ខ្មោច ព្រាយ បិសាច មក លង បន្លាច យើង នោះ យើង ត្រូវ និយាយ ឧបកិច្ច ដើម្បី កុំ ឲ្យ វា មក យាយី ដល់ យើង បាន ពេល នោះ នាង ក៏ បាន និយាយ ឧបកិច្ច ដោយ កំពុង តែ ជិះ ម៉ូតូ ថា វ៉ៃ ណែ កុំ ចាំ មក លេង នឹង គ្នា វ៉ៃ គ្នា គ្រាន់ តែ ជិះ ម៉ូតូ កាត់ ផ្លូវ នេះ តែ ប៉ុណ្ណោះ ដូច នេះ កុំ មក លេង នឹង គ្នា អី វ៉ៃ តិច ថា គ្នា អត់ មិន បាន ណា គ្រាន់ តែ និយាយ តែ ប៉ុណ្ណឹង ភ្លាម មាន ឯ ណា លើក នេះ មិន មែន ចេញ មក ឲ្យ ឃើញ តែ ស្រមោល នោះ ទេ ក៏ ប៉ុន្តែ គឺ ចេញ មក ឲ្យ ឃើញ ទាំង រូប តែ ម្ដង ស្រមោល ខ្មៅ ប្រែ ខ្លះ ជា មាន មុខ មាត់ អាក្រក់ មាន ឈាម រលេះ រលួយ មាន ភ្នែក លៀន សក់ សំពីង សំពោង ខោ អាវ រហែក រហែក មើល មិន យល់ អណ្ដាត ធ្លាក់ ដល់ ដី វែង អន្លាយ ដើរ សំដៅ មក កាន់ ម៉ូតូ របស់ សុភី ពី ខាង មុខ មក ពេល នេះ សុភី បាន មូលកា ម៉ូតូ បន្ថែម ទៀត មិន បង្អង់ យូរ ឡើយ
ដោយសារលឿនបានស្ទុះវឹងទៅធ្លាក់នៅក្នុងក្រឡុកនៅគៀនផ្លូវនោះធ្វើឲ្យសុភីដួលម៉ូតូសង្កត់ពីលើជើងរបស់នាងជាប់មិនអាចដើរទៅណាបាននោះទេខ្មោចបានដើរសំដៅមកកាន់នាងជាបន្តបន្ទាប់ទៀតមិនព្រមឈប់នោះឡើយនាងភ័យខ្លាំងណាស់ស្រវ៉ាចាប់បានដុំថ្មមួយដុំក្បែរនោះគប់ទៅខ្មោចខ្មោចក៏នៅតែបន្តដើរចូលទៀតកាន់តែជិតនាងទៅជិតនាងទៅ នាងកាន់តែមានអារម្មណ៍ភ័យកាន់តែខ្លាំងឡើងទៀតស្រាប់តែពេលនោះនាងបានបន់ស្រន់ដោយស្រែកថាម៉ែអើយជួយកូនផងអើយអើយជួយកូនផងរំពេចនោះស្រាប់តែមិនដឹងជាយ៉ាងម៉េចក៏ស្រាប់តែមានដាវមួយយ៉ាងថ្លាបានចេញមកឲ្យនាងកាន់នៅនឹងដៃដែលជាហេតុធ្វើឲ្យនាងសប្បាយចិត្តនិងតាំងចិត្តយ៉ាងអង់អាចកាន់ដាវនោះដើម្បីប្រយុទ្ធជាមួយខ្មោចខ្មោចកាន់តែខិតចូលទៅជិតទៅជិតទៅ នាងបានយាដាវត្រៀមចាំកាប់ខ្មោចនោះដែរនៅពេលខ្មោចមកដល់នាងបានកាប់ខ្មោចមួយដាវដាច់ជាពីរកំណាត់ខ្មោចនៅសល់តែខ្លួនខំស្រវ៉ាមកចង់ចាប់នាងទៀតនាងក៏យាដាវកាប់មួយខ្វាប់ទៀតចំក្បាលខ្មោចខ្ទាតចេញពីគ្នាជាពីរចម្រៀបាញ់ឈាមឡើងជ្រោចនាងសប្បាយចិត្តខ្លាំងណាស់ក៏ប៉ុន្តែមិនទាន់អស់នោះទេពេលនោះស្រាប់តែមានខ្មោចពីរទៀតដើរសំដៅមករកនាងដែលកំពុងតែគៀបជើងនឹងម៉ូតូនោះ ខ្មោចទាំងពីរនោះមានខ្លួនធំខ្ពស់ដូចចុងត្នោតសក់ក្បាលទំពេចស្លៀកក្បិនខ្លួនប្រាណស្គមស្គាំងដូចអត់អាហារពេលដើរមកជិតដល់ស្រាប់តែសំឡេងគោះទ្វារក្តាំងក្តាំងបរមម្នាក់មានសំឡេងរៀងចំណាស់ស្រែកថាកូនដល់ម៉ោងធ្វើការហើយនេះអីក៏ដេកយូរម្លេះថ្ងៃនេះងើបឡើងដល់ម៉ោងទៅធ្វើការហើយ ស្រែកហៅជាច្រើនដងទើបមានសំឡេងរបស់សុភីស្រែកថាចាស់ប៉ាពេលនោះនាងភ្ញាក់មកទាំងទ្រូងញ័រចំប្រប់តាមពិតរឿងកាលពីយប់មុននោះគឺជារឿងដែលនាងបានយល់សបិនសោះនាងយល់សបិនថានាងធ្វើការចេញពីពេលយប់ជ្រៅហើយក៏បានជួបប្រទះនឹងខ្មោចលងតែម្ដងទៅអញ្ចឹងបានជាពេលដែលនាងបន់ស្រន់នោះស្រាប់តែមានដាវមួយមិនដឹងចេញមកពីណាមកនៅក្នុងដៃរបស់នាង តាលោកអ្នកធ្លាប់សបិនឃើញរឿងបែបនេះដែរឬទេលោកអ្នកនាងនឹងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនឹងជាទីមេត្រីបាទរឿងរាត្រីជួបខ្មោចដែលនិយាយអំពីការសបិនរបស់សុភីបាទហើយប្រិយមិត្តប្រហែលជាផ្លែកអារម្មណ៍ហើយដោយសារស្ដាប់ពីដំបូងមកមកដល់ពាក់កណ្ដាលនឹងហាក់បីដូចជាអភិនហាបន្តិចបាទតើស្ដាប់ដល់ចប់ទើបដឹងថារឿងនេះគឺនិយាយអំពីសបិនមួយរបស់នារីម្នាក់ដែលគាត់ធ្វើការហត់ខ្លាំងទៅគាត់សម្រាកទៅគាត់យល់សប
ជួយចែករំលែកមតិយោបល់មកកាន់ខាងក្រោមវីដេអូរបស់ខ្ញុំបាទបានផងដែរហើយប្រសិនបើអាចលោកអ្នកនាងនឹងប្រិយមិត្តក៏អាចចុចឆែរដើម្បីចែករំលែកវីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតបានស្ដាប់កំសាន្តផងដែរជួបលោកអ្នកនាងជាបន្តនៅក្នុងវីដេអូក្រោយៗនៅក្នុងពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាជូនពរលោកអ្នកសុខភាពល្អនិងសំណាងល្អគ្រប់ពេលវេលានិងគ្រប់ទីកន្លែង